បាទសួស្តីបាទបងប្អូនបាទប្រិយមិត្តយើងទាំងអស់គ្នាបាទជាទីគោរពរាប់អានបាទថ្ងៃនេះបាទខ្ញុំមានវីដេអូថ្មីមួយបាទចង់នាំអារម្មណ៍បងប្អូនបានមកតាមដាននៅឱសថបុរាណខ្មែរ3មុខបាទដែលពូកែស័ក្តិសិទ្ធិក្នុងការព្យាបាលបាទជំងឺក្រពះពោះវៀនបាទនោះគឺជាផ្លែភ្នៅបាទដែលគេហាលសម្ងួតឲ្យស្ងួតបាទហើយទី2បាទគឺជាបាទផ្លែចេកបាទផ្លែចេកបាទគឺគេបាទចិត្តបាទរួចហើយបាទយកមកហាលសម្ងួតឲ្យបានស្ងួតល្អបាទងាយស្រួលដល់ការបុកឲ្យម៉ត់បាទរែងជាម្សៅបានល្អបាទហើយទី3បាទគឺជាទឹកឃ្មុំបាទទឹកឃ្មុំសុទ្ធបាទមិនមែនជាទឹកឃ្មុំដែលលាយស្ករលាយអីនោះទេបាទគឺជាទឹកឃ្មុំសុទ្ធបាទសម្រាប់លាយបញ្ចូលគ្នាបាទរវាងម្សៅភ្នៅនិងម្សៅចេកនិងទឹកឃ្មុំបាទនេះជារបៀបបុកម្សៅផ្លែភ្នៅនិងម្សៅចេកបាទងាយស្រួលយើងយកម្សៅទាំងពីរនេះបាទលាយទឹកក្តៅបាទឆុងហូបបាទបូករួមជាមួយទឹកឃ្មុំបាទពិសារាល់ថ្ងៃបាទសូមបញ្ជាក់ដែរថាបើសិនជាបងប្អូនមានការចុកឆ្អល់ក្រពះខ្លាំងបាទបងប្អូនបាទយកតែម្សៅភ្នៅនិងម្សៅចេកបាទលាយឆុងជាមួយគ្នាបាទដាក់ទឹកឃ្មុំបន្តិចបាទហូបបាទប្រសិទ្ធភាពនេះឃើញថាស័ក្តិសិទ្ធិមែនទែនបាទស័ក្តិសិទ្ធិជាងឱសថបាទថ្នាំពេទ្យទៅទៀតបាទយើងហូបតែមួយកែវបាទនោះនឹងបងប្អូនទាំងអស់គ្នាបាទប្រកាសជានឹងបាត់អាការៈឆ្អល់រមូលពុះបាទខ្ញុំហ៊ានធានាបាទ 100% ថាកំពុងតែបាទចុកឆ្អល់ក្រពះបាទបងប្អូនលាយម្សៅផ្លែភ្នៅបាទនិងម្សៅចេកនេះបាទជាមួយនឹងទឹកឃ្មុំបន្តិចបាទបងប្អូននឹងបាត់អាការៈបាទឆ្អល់រមូលបាទយកពីដាក់ចូលនេះចូលក្រៅជាមិនខានបាទធានា 100% ដោយទឹកឃ្មុំដាក់ពីបាទហើយសម្រាប់ផ្លែភ្នៅដែលយកមកប្រើនោះគឺផ្លែភ្នៅចាស់ហើយផ្លែចេកបាទគឺជាផ្លែចេកចាស់ដូចគ្នាបាទមិនយកផ្លែចេកដែលខ្ចីៗទេបាទអបឡុកដាក់ដល់នេះដាក់ដល់មកនេះក៏បាននេះម្សៅចេករែងបានមកស្លងចាំនេះមកអត់ទេបាទនេះជាម្សៅផ្លែភ្នៅដែលយើងបានបុករួចបាទប៉ុន្តែយើងអត់ទាន់បានរែងវាឲ្យคล้ายជាម្សៅដែលមានសភាពម៉ត់ល្អបាទងាយយើងយកមកឆុងបាទទឹកសម្រាប់ពិសារាល់ថ្ងៃហើយបន្តិចទៀតបាទខ្ញុំនឹងប្រាប់ពីរបៀបប្រើឱសថបុរាណទាំងពីរនេះបាទសម្រាប់ម្សៅភ្នៅបាទយើងយកមួយចុងស្ព្រាប៉ុណ្ណេះដោយបងប្អូនបានឃើញហើយម្សៅចេកវិញបាទក៏យើងយកមួយចុងស្ព្រាប៉ុណ្ណឹងដែរបាទដូចគ្នាយើងយកមកលាយក្នុងកែវទឹកក្តៅមួយកែវបាទកូរឲ្យសព្វរួចយើងដាក់ទឹកឃ្មុំមួយស្លាបព្រាមកបាទបងប្អូនបាទពិសារាល់ថ្ងៃបាទមួយថ្ងៃ3ដងបាទជាពិសេសបងប្អូនពិសានៅពេលដែលបងប្អូនមានអាការៈបាទចុកឆ្អល់រមូលពុះបាទចុកក្រពះបាទនិយាយទៅគឺកំពុងតែចុកក្រពះខ្លាំងបាទបងប្អូនធ្វើវាពិសាមួយកែវគ្រាន់តែផឹកចូលពុះភ្លាមបាទបងប្អូននឹងបានធូរស្រាលភ្លាមបាទឱសថបុរាណខ្មែរយើងទាំង3មុខនេះបាទពិតជាប្រកែស័ក្តិសិទ្ធិខ្លាំងមែនទែនដោយគ្រាន់តែយើងផឹកចូលទៅដល់ក្នុងពុះបាទអាការៈដែលយើងឈឺចាប់បាទក្រពះនោះបាទឃើញថាបាត់ភ្លាមមួយរំពេចបាទ
បាទដូច្នេះបាទសូមថ្លែងអំណរគុណយ៉ាងខ្លាំងដល់បងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាបាទសូមកុំភ្លេចជួយចុច Subscribe ផងបាទសូមអរគុណ